ខ្ញុំបាទសូមគោរពជំរាបសួរជាពុកមាយបងប្អូនទុកយកលោកតាទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតឲ្យបានដែលមានចំណងជើងថាអខុនបងស្រីទឹកជាមិនអាចបំភ្លេចបានទេបានស្ដាប់អំពុករបស់ទីរដ្ឋទេពធីតារៀបរតទៅស្ថានភាពប្រពន្ធនិងកូនមុនពេលសម្រាប់ទៅដឹងថារនធុតចាត់យ៉ាងណាបាន មកយងតេមកបងហោះសាររបស់ករណី Facebook អឺ Steven Hong បាទបានឲ្យដឹងថាសភាពជំងឺប្រព័ន្ធខ្ញុំមកដល់ថ្ងៃនេះបាទអាចនិយាយបានថាអាចទុបតុលបានបាទដោយបានកាត់បន្ថយនៅកម្រិតមួយចំនួនបាទដូចជាថប់ដង្ហើមខ្លាំងនិងឈឺទ្រូងបាទបងប្អូនសូមកុំលេខសើចជាមួយនឹងកូវីដ -19 ឲ្យសោះ ប្រព័ន្ធខ្ញុំក្រានតែចេញអាការៈโรកដៅខ្លួនហៀសំបោក្អកធ្លាក់ឈាមពីថ្ងៃសោះបាទយកទៅថតស៊ូដមើលកូវីដ -19 មួយចំងបាទបន្ទាប់មកក៏បញ្ជូនពីអ្នកជំងឺកម្រិតស្រាលទៅកម្រិតធ្ងន់ ICU នៅស្តាតអូឡ িম্প ិកជាមួយអ្នកជំងឺផ្សេងផ្សេងទៀតរាប់សិបនាក់បាទបាទរដ្ឋថ្នាក់នេះលោកបាទរូបខ្ញុំនិងអ្នកកម្ដោផ្សេងផ្សេងទៀត នាំគ្នាជញ្ជូនខ្យល់អុកស៊ីសែនមួយថ្ងៃຫຼັງវិលបាទ10ទៅ20ធុងបាទពួកខ្ញុំຫຼັງចង់꺥បេះដូងដោយសារតែឃើញសភាពបែបនេះបាទនៅ ICU ពេលមានអ្នកជំងឺកម្រិតធ្ងន់ច្រើនការស្លាប់ក៏កើតមានឡើងបាទមកគ្រូពេទ្យនៅ ICU ខិតខំខឹងណាស់បាទមិនសម្រាកបន្តិចឡើយបាទដើម្បីជួយសង្គ្រោះអ្នកជំងឺឬតែសម្លេងដល់ ចំការមនបាទតែអ្នកជំនួយកម្រិតធ្ងន់ពីច្រើនអាចសុទ្ធតែជាមនុស្សចាស់នឹងមានជំនួយប្រចាំកាយទេបាទមកដោយសារសភាពប្រព័ន្ធខ្ញុំមានការវិវត្តលឿនទៅគ្រប់គ្រូប៉ែតជាជាសាជាមួយគណៈកម្មការជួយស្វែងរកសម្ភពដែលអាចជួយវះកាត់យកកូនចេញបានឲ្យដើម្បីសន្ត្រោះប៉ុន្តែលក្ខណៈនេះមិនត្រូវបានទទួលចាំការឆ្លើយតបពីមន្ទីរប៉ែតដែរ បាទអាចទទួលយកសិភាពជំនឿយើងបានបាទតែដោយសារតែសិភាពជំនឿប្រពន្ធខ្ញុំມັນអាចត្រាំបានរហូតដល់គ្រូពេទ្យត្រៀមបញ្ចូលអុកស៊ីសែនម៉ាស៊ីនធំដោយហេតុទៅរូបខ្ញុំធ្វើការស្វែងរកបាទបងប្រុសបងស្រីបាទឲ្យជួយអន្តរាគមន៍បន្តតែសំនាងល្អដំណឹងនេះបានឮទៅដល់បងស្រី បងស្រីបានខ្លះខ្លែងខ្លាំងណាស់បានបានបញ្ជូនទៅពេទ្យជប៉ុនទាំងយប់មកប្រហែលមក2រំឡងអត្រៀតនៅថ្ងៃទី7បាននៃការវិវត្តជំងឺកូវីដ -19 បាទតតទៅដល់ទីនោះបាទក្រុមគ្រូពេទ្យมันមានម៉ាស៊ីនឬក៏វិធីព្យាបាលកម្រិតធ្ងន់ដូចគាត់បាទក៏បងបានបានបញ្ជូនបន្តទៅមន្ទីរពេទ្យលួងម៉ែមកដល់ពេលនេះ ថ្ងៃដំបងមកពួកខ្ញុំអស់សង្ឃឹមណាស់ដោយសារតែសភាពជំងឺធ្ងន់ធ្ងរពេកបាទក្រហូតរលាកសួតទាំងពីរបាទហើយមានទឹកដកទីនោះឯអាការៈរោគវិញបាទរោគតែដកខ្យល់មិនចេញបាទរកតែដកខ្យល់មិនចេញបាទគេងក៏មិនកើតបាទរកតែដកចង្ការមွန်းបាទបន្តមកគណៈកម្មការมันបងអង្ងយូរទេបាទបានពិធីសាគ្នាសម្រាប់ពេញៗ ធ្វើការបៀកកាត់បាទនៅថ្ងៃបន្ទាប់បាទតោះជាកូនស្រីរបស់ខ្ញុំเติបតែបាន8ខែកដ ாய் បាទដោយសារបាទដោយឲ្យเตรียมចិត្តទុកជាមុនផងបាទតែគ្រូពេទ្យនឹងសៀយយាមឲ្យអស់ពីសមត្ថភាពតែជាសំណាងល្អបាទកូនស្រីដែលប្រទីនឈ្មោះដោយបងស្រីបាទឈ្មោះថាទេពធីតាបាទ បានចេញមកមានសុខភាពល្អមកមួនបាទក្រុមគ្រូពេទ្យនឹងខ្ញុំផ្ទាល់គាត់ជាសុខាយចិត្តរំភើបពីពន្ធពេងហើយมันមានផ្ទុក virus covid 19ទីនោះបាទក្រុមគ្រូពេទ្យបានឲ្យស្វែងរកអ្នកមកមើលថែមួយរយៈសិនបាទយុគដែលរយៈកាត់នោះអ្នកជំងឺមានសុខភាពប្រទ្រមខ្លាំងបាទដោយសារតែបោកផ្សំនិងមុខរបួសបាទឯណាកូនស្រីក្លៀនបាវ បាទអាចនោមទៀតបាទសភាពបែបនេះខ្ញុំមិនដែលបានជួបបានធ្វើទេក្នុងជីវិតមួយយប់បាទមួយយប់មួយយប់នេះជំងឺធ្វើតប់រហូតម្នាក់ម្នាក់បាទគេងមិនដល់2ម៉ោងផងក្នុងមួយថ្ងៃបាទបាទនិយាយពីកម្លាំងកាយវិញគ្មានទេបាទមានតែកម្លាំងចិត្តបាទព្រោះអត់ហើមច្រិតបាទហើយ រោគតែពេលចូលបន្ទប់ទឹកມັນបានខងបាទប្រុសខ្លាចអ្នកជំងឺបាក់ខ្ចោលបាទបាទដោយហេតុនេះបងប្អូនក៏មើលងាយ COVID-19 ឲ្យសោះបាទអ្នកឃើញពេលណាអូលดำក៏ពេលហ្នឹងបាទសែនពិបាកពេលជិញអកៈរៈរោគធ្ងន់ធ្ងរ។បាទឃើញសភាពបែបនេះនឹងអនាគតណាស់បាទតែគាត់ជាមនុស្សបាទរឹងមមបាទទើបទេពីដាកើតចេញមកក៏រឹងមមដែរ បាទនេះគ្រាន់តែជាសារសម្រាប់បងប្អូននៅអវ័យដែលខ្ញុំនិងគ្រួសារខ្ញុំបានជួបបាទស្ថានភាពពេលនោះដោយបានអចោនៅមកទ្វាយមរិទ្ធអញ្ចឹងបាទបាទសូមប្រុងប្រយ័ត្នខ្ពស់បងប្អូនបាទបើកํานានអ្នកជំនឿការថែតមរបស់ក្រមគ្រូពេទ្យក៏มันអាចបានដដដល់ដែរបាទថានិភ័យខ្លាំងបាទសម្រាប់អ្នកមានផ្ទៃពោះ ជាទូរីនឹងអ្នកមានជំងឺប្រចាំកាយបាទឃើញហើយបាទនៅ ICU នៅចាំក្នុងខួរមិនភ្លេចសោះបាទបាទចូលរួមទាំងអស់គ្នាបាទ៣កំ៣កាពីបាទអរគុណបងស្រីអរគុណមន្តីពេទ្យលោកម៉ែធីដែរបាទគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចនាយជូស៊ូស៊ូបន្តទៀតបាទ អូនបច្ចុប្បន្នក្រុមគ្រូពេទ្យកំពុងសំឡាប់មេរោគនឹងស្ដារសួតឡើងវិញបាទបាទនេះគឺជារៀងរាយរបស់បាទគ្រូសាស្ត្របងប្រុសម្នាក់បានចូលបានជួបបានឆ្លងកាត់បានគឺបាទតាមការរៀបរាប់របស់គាត់គឺប្រហែលបានប្រហែលវេទនាខ្លាំងណាស់បាទហើយអ្នកកើតជំងឺ Covid-19 ហើយមានផ្ទៃពោះទៅទៀតបាទសម្្រាច់វះកាត់ ដោយมันទួនគ្រប់ខែគឺ8ខែបាទតែជាសំឡេងផែដែលអឺធារុបាទមានសុខភាពល្អបាទហើយម្ដាយរបស់ធារុគឺកំពុងតែជាបាល់ជំងឺខូវីដថងបាទហើយនឹងវេកគាត់ឈ្មោះមុខរបរហ្វមបាទគឺវេទនាណាស់បាទគួរណាត់គាត់ណាស់បាទ បាទអរគុណចំពោះការតាមដានទេសនារបស់ព្រឹទ្ធមពុកម៉ែបងប្អូនទៅវាលោកតាទាំងអស់បាទហើយជាជុំក្រោយក៏សូមជូនពរបងប្អូនពុកម៉ែទាំងអស់បាទជួបតែសំណាងល្អសុខភាពល្អបាទចេះផុតពីជំងឺគ្រោះកាច Covid-19 ទាំងអស់គ្នាបងប្អូនអើយបាទ